នេះជាយើងខ្ញុំមានមុខម្ហូបឆាត្រួយល្ពៅពងទាបង្ហាញលោកអ្នកគ្រឿងផ្សំមានពងទាត្រួយល្ពៅខ្ទឹមសស្ករសអំបិលប៊ីចេងរ៉ូឌីនិងចុងក្រោយគេខ្លាញ់ចាដំបូងយើងបេះតងល្ពៅចាយើងសក់តងល្ពៅនឹងឲ្យស្អាតល្អយកទៅត្រួយខ្ចីយើងយកត្រួយល្ពៅទៅត្រាំទឹក2នាទីបន្ទាប់មកចាប់ផ្ដើមលាងយើងលាង3ដូរ3ទឹកចាត្រួយល្ពៅនេះមានដីច្រើនចាយើងត្រូវធ្វើការលាងសម្អាតឲ្យបានស្អាតបន្ទាប់មកយើងចាប់ផ្ដើមដាក់ដាំទឹកយើងស្រុះត្រួយល្ពៅចាប្រហែលជា2នាទីបន្ទាប់ពីស្រុះបាន2នាទីហើយចាប់ផ្ដើមស្រង់ដាក់កញ្ច្រែងចាយើងគោះពងទាដាក់ចានចាយើងចាប់ផ្ដើមចាក់ខ្លាញ់ចូលបន្ទាប់មកដាក់ខ្ទឹមសចាបំពងឲ្យក្រហមឈ្ងុយយើងឆាខ្ទឹមសឲ្យក្រហមឈ្ងុយបន្ទាប់មកដាក់ត្រួយល្ពៅដែលយើងបានស្រុះចាដាក់ចូលមកចាបន្ទាប់មកយើងដាក់គ្រឿងមានស្ករសអំបិលប៊ីចេងរ៉ូឌីចាឆាចូលគ្នាឲ្យសព្វចាឲ្យឆ្អិនល្មមចាយើងបន្ថែមទឹកសចូលបន្តិចចាបន្ទាប់មកចាប់ផ្ដើមដាក់ពងទាចាយើងដាក់ហើយយើងឆាចូលគ្នាឲ្យសព្វទៅចាឆ្អិនហើយបងប្អូន
ចាខ្ញុំបន្ថែមជៀនពង2គ្រាប់ទៀតមុខម្ហូបឆាត្រួយល្ពៅពងទាបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel យើងខ្ញុំ